ខ្ញុំអាននៅក្នុងអេសាយចំពុក55ខ6ខ11ខ្ញុំនឹងអានជូនលោកអ្នកបងប្អូនសាជាថ្មីចូលស្វែងរកព្រះអម្ចាស់ក្នុងពេលដែលព្រះអង្គសព្វប្រហារតីឲ្យអ្នករាល់គ្នារកព្រះអង្គឃើញចូលអង្វររកព្រះអង្គក្នុងពេលដែលព្រះអង្គគង់នៅចិត្តអ្នករាល់គ្នាមនុស្សអាក្រក់ត្រូវលះបង់ផ្លូវរបស់ខ្លួនមនុស្សពាលក៏ត្រូវលះបង់ចិត្តគំនិតអាក្រក់ដែរអ្នកនោះត្រូវបែរមករកព្រះជាម្ចាស់ព្រះអម្ចាស់វិញព្រះអង្គមុខជាមេត្តាករណាដល់គេពុំខានឲ្យតែគេងាកមករកព្រះនៅយើងវិញត្បិតព្រះអង្គមានប្រហារតីទូលំទូលាយអត់ទោសឲ្យគេព្រះអម្ចាស់មានព្រះបន្ទូលថាគំនិតយើងខុសប្លែកពីគំនិតអ្នករាល់គ្នារបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែករបៀបអ្នករាល់គ្នាប្រព្រឹត្តដែរមេឃខ្ពស់ជាងផែនដីយ៉ាងណារបៀបដែលយើងប្រព្រឹត្តក៏ខុសប្លែកពីរបៀបអ្នករាល់គ្នាប្រព្រឹត្តហើយគំនិតរបស់យើងក៏ខុសប្លែកពីគំនិតរបស់អ្នករាល់គ្នាយ៉ាងនោះដែរសូមស្ដាប់ទឹកភ្លៀងនិងទឹកសន្សើមធ្លាក់មកលើមេឃស្រោចស្រពផែនដីទឹកទាំងនោះមិនវិលត្រឡប់ទៅវិញឡើយដរាបណាទាល់តែបានធ្វើឲ្យដំណាំដុះឡើងបង្កើតភោគផលសូមស្ដាប់ដំណាំដុះឡើងបង្កើតភោគផលផ្ដល់ពូជសម្រាប់អ្នកដែលសាព្រោះនិងផ្ដល់អាហារឲ្យគេបរិភោគរីឯពាក្យរបស់យើងក៏ដូច្នោះដែរគឺពាក្យដែលចេញពីមាត់របស់យើងនឹងមិនវិលត្រឡប់មករកយើងវិញឡើយដរាបណាទាល់តែបានសម្រេចតាមបំណងរបស់យើងជាមុនសិនគឺបំពេញកិច្ចការដែលយើងចាត់ឲ្យទៅធ្វើរួចរាល់សពគ្រប់ពេលដែលខ្ញុំអានអត្ថបទព្រះបន្ទូលនេះខ្ញុំនឹកចាំអំពីរដ្ឋានុភាពនៃព្រះបន្ទូលព្រះអង្គក៏ប្រហែលទៅយើងយល់អ្វីមួយយ៉ាងដែលមានអំណាចដែលមានរដ្ឋានុភាពដែលមានអំណាចរបស់ព្រះអង្គផ្ទាល់នៅក្នុងនឹងព្រះអង្គមានព្រះបន្ទូលថាឲ្យមើលទឹកភ្លៀងហើយទឹកសន្សើមធ្លាក់មកលើដីទឹកទាំងនោះមិនត្រឡប់ទៅលើមេឃវិញទេរហូតដល់វាបង្កើតផលនៅពេលដែលទឹកសន្សើមនៅពេលដែលទឹកភ្លៀងធ្លាក់ដល់ដីវាបង្កើតភោគផលធ្វើឲ្យអ្វីមួយយ៉ាងដែលអត់អាចដោះដោយខ្លួនឯងបានលូតលាស់ដោយខ្លួនឯងបានអាចលូតលាស់អាចធ្វើឲ្យគ្រាប់ពូជមួយដែលកប់ចូលដីហើយសំណើមឬជាតិសើមដោយទឹកសន្សើមឬដោយទឹកដែលបានធ្លាក់នោះធ្វើឲ្យគ្រាប់ពូជនោះអាចដុះឡើងបង្កើតបានទៅជាភោគផលមិនមែនគ្រាន់តែភោគផលធម្មតាបង្កើតបានទៅជាគ្រាប់ពូជសម្រាប់តោះពូជឲ្យអាហារទៅដល់អ្នកដែលសាព្រោះវាមកទៀតភោគផលយ៉ាងច្រើនចេញពីគ្រាប់ពូជដោយសារទឹកដែលបានធ្លាក់ពីលើមកព្រះមេព្រះបន្ទូលថាព្រះបន្ទូលរបស់ព្រះអង្គក៏ដូច្នោះដែរព្រះបន្ទូលរបស់ព្រះអង្គនឹងមិនវិលត្រឡប់ទៅរកព្រះអង្គវិញឡើយលុះត្រាតែព្រះបន្ទូលព្រះអង្គបង្កើតឬក៏ធ្វើរាល់គ្រប់ទាំងកិច្ចការដែលព្រះអង្គបានចាត់ឲ្យទៅធ្វើរួចរាល់សិនលោកយ៉ូហានខ្ញុំជឿជាក់ថាព្រះកាន់ព្រះគម្ពីរយ៉ូហានគាត់បានសរសេរទៅកាន់ពួកសាសន៍ដទៃអ្នកដែលអត់ដែលសូវយល់ពីប្រវត្តិរបស់ព្រះជាម្ចាស់គាត់ចាប់ផ្ដើមបើកជំពូកដោយណែនាំនៅក្នុងចំពុក1ខ1កាលពីដើមដំបូងមកអស់ព្រះបន្ទូលមានប្រជញ្ញគង់នៅនៅក្នុងកាន់ព្រះគម្ពីរអេសាយបានចែងថាពាក្យរបស់យើងពាក្យរបស់ព្រះជាម្ចាស់គឺជាព្រះបន្ទូលនៅព្រះគម្ពីរបានចែងថាព្រះបន្ទូលបានក្លាយទៅជាសាច់ឈាមហើយរស់នៅក្នុងចំណោមយើងសម្ដៅទៅលើព្រះយេស៊ូវគ្រីស្ទកាលពីដើមដំបូងមកអស់ព្រះបន្ទូលមានប្រជញ្ញគង់នៅព្រះបន្ទូលគង់នៅជាមួយព្រះជាម្ចាស់ហើយព្រះបន្ទូលជាព្រះជាម្ចាស់ព្រះបន្ទូលគង់នៅជាមួយព្រះជាម្ចាស់កាលពីដើមដំបូងបង្អស់អ្វីសពសារពើសុទ្ធតែកើតឡើងដោយសារព្រះបន្ទូលក្នុងបណ្ដាអ្វីដែលកើតមកគ្មានអ្វីមួយកើតមកក្រៅពីព្រះបន្ទូលបង្កើតនោះឡើយខទី4ព្រះបន្ទូលជាប្រភពនៃជីវិតហើយជីវិតនោះជាពន្លឺបំភ្លឺមនុស្សលោកពន្លឺភ្លឺក្នុងសេចក្តីងងឹតតែសេចក្តីងងឹតពុំបានទទួលពន្លឺទេព្រះអង្គបានមានព្រះបន្ទូលយ៉ាងជាក់ច្បាស់ពីរបៀបរបស់ព្រះអង្គហើយពីបំណងប្រហារតីព្រះអង្គនៅអ្វីដែលព្រះអង្គគប់ប្រហារតីធ្វើហើយព្រះអង្គបានមានព្រះបន្ទូលនោះព្រះអង្គបានចែងថាព្រះអង្គបានបញ្ជូនព្រះបន្ទូលព្រះអង្គបានបញ្ជូនព្រះយេស៊ូវគ្រីស្ទដែលជាព្រះបន្ទូលព្រះយេស៊ូវគ្រីស្ទជាព្រះជាម្ចាស់
พระบรรทูลเชื่อพระเชื่อมจ้าให้กงเดาจมวยพระเชื่อมจ้ากาลปีดามดำบงบอกอ๋อไอ้น้องพระพิบันใจไทม์เทียตาพระบรรทูลคือเชื่อประพบในชีวิตน้องเป็นได้ยมจับดามเมื่อเปี่ยต้องอ๋อนี่ยมจับดามสักซานเอาน้องเพศาเกรดชมจังดังตาน้องเพศาดามตาอัตตนัยบัญเชอาไว้คละเพศาดามเปี่ยชีวิตกลายนั่งบอกปลายท่าโจยส้มใหญ่ตะการเทตะวันบอกท่าโจยบ่าโจยเมียนในปีโจยเมียนในปีโจยเมียนในท่าชีวิตปนได้มันแมนกรอนแต่ชีวิตตรอตรงสารเพียงกายชีวิตสารเพียงกายยังรู้เนานั่งเชื่อชีวิตเมียนในท่ายังไอชอบานยังไอใหญ่บานยังเนาสบอรูปกายยังเมียนจักรมาเพียบอันนั้นเมียนในท่ายังเมียนชีวิตลูกเนี่ยบองโปนมวยจงนุ่นท่าลูกครูมันจำบัดประโยชน์ก็เข้มดังได้ปนัยอัตนัยตีปีในโจอีคือสำดาวตะเลอข้างไอวิญญาณข้างไอวิญญาณโจอีพอดอลออยชีวิตเชื่อชีวิตมวยแต่เป็นแหละกันนะแต่งรูปกายสามหน่วยตอนนะแต่งรูปกายให้แต่งข้างวิญญาณแต่งเปรย์ปัจจุบันให้นึกเปรย์อนาคตสับย่อยตอนไรนี่โจอี้คือสมดาวตะเลชีวิตสมชีวิตเปย์ปัจจุบันได้รอบประโจแต่งรูปกายให้แต่งข้างวิญญาณแต่งเปย์ปัจจุบันให้ตะเปย์อนาคตข้อที่บนมันพระตะเปรียบันตู้คือชีประพบในชีวิตชีชีวิตได้อัดตรตรงรูปกายให้หนึ่งตรตรงข้างวิญญาณบ่อยยืงตอดอนาคตสมจับน้องติดព្រះបន្ទូលជាប្រភពនៃជីវិតហើយជីវិតនោះជាពន្លឺបំភ្លឺមនុស្សលោកពន្លឺបំភ្លឺមនុស្សលោកខ្ញុំឆែកមើលទៀតពាក្យពន្លឺហ្នឹងមានម៉េចចាប់អារម្មណ៍ពាក្យពន្លឺនៅក្នុងភាសាអង់គ្លេសហៅថា post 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 មានន័យថាពន្លឺឬក៏រស្មីពន្លឺរស្មីសំដៅទៅលើកម្មពន្លឺនៅក្នុងពន្លឺនេះមិនមែនគ្រាន់តែជាពន្លឺធម្មតាប៉ុន្តែជាពន្លឺដែលបំភ្លឺនៅកន្លែងងងឹតទីងងឹតអត្ថបទកាពីនេះនៅក្នុងភាសាអង់គ្លេសម៉ាខកាពីនេះគឺបង្កប់អត្ថន័យមួយដែលជ្រៅដែលពាក្យមួយតែមានអត្ថន័យពីរពាក្យមួយមានអត្ថន័យពីររហូតពាក្យភាពងងឹតកន្លែងនេះនៅក្នុងភាសាអង់គ្លេសគេប្រើពាក្យថា clothia clothia គឺសំដៅទៅលើងងឹតសុនសងងងឹតសុនសងសំដៅទៅលើងងឹតនៅពេលដែលយើងបិទភ្លើងនៅក្នុងបន្ទប់នេះគឺលងឹតបាទនឹងគឺមានន័យថាងងឹតភ្នែករបស់យើងទោះបីយើងបើកភ្នែកខាងឯរូបកាយប៉ុន្តែយើងមើលអត់ឃើញភ្នែកយើងមើលអត់ឃើញដោយសារទីតាំងកន្លែងហ្នឹងវាអត់មានពន្លឺចូលវាអត់មានកម្មពន្លឺចូលដូច្នេះវាងងឹតប៉ុន្តែពាក្យ clothes មានន័យមួយទៀតងងឹតខាងឯវិញ្ញាណមានន័យថាទោះបីជាមានពន្លឺថ្ងៃភ្នែករបស់យើងអាចមើលឃើញប៉ុន្តែនៅខាងឯវិញ្ញាណរបស់យើងងងឹត Clothias ដូច្នេះព្រះបន្ទូលព្រះអង្គបានមានព្រះបន្ទូលថាព្រះបន្ទូលគឺជាប្រភពនៃជីវិតជាជីវិតដែលអាចជួយនៅក្នុងជីវិតរបស់យើងការរស់នៅរបស់យើងហើយនឹងវិញ្ញាណរបស់យើងដែលជាប្រភពនៃពន្លឺដែលមានរស្មីប្រចាំងឲ្យភ្លឺទៅកន្លែងដែលងងឹតដែលសូម្បីតែភ្នែកដែលមើលអត់ឃើញបងអាចបំភ្លឺឲ្យមើលឃើញបានអស់យើងយល់ពេលខ្លះបន្ទប់បើកភ្លើងមុខរបរកន្លែងការងាររបស់យើងនៅថ្ងៃរះយើងអាចមើលឃើញដោយប្រើកម្មពន្លឺប៉ុន្តែព្រះបន្ទូលរបស់ព្រះជាម្ចាស់គប់ប្រហារតីបំភ្លឺនៅកន្លែងដែលភ្នែកធម្មជាតិរបស់យើងអាចមើលឃើញព្រះអង្គគប់ប្រហារតីបំភ្លឺផ្លូវនៅក្នុងជីវិតរបស់យើងនៅកន្លែងដែលគេផ្សេងទៀតពិបាកដើម្បីនឹងស្វែងយល់នៅកន្លែងផ្សេងទៀតដែលយើងខ្លួនឯងផ្ទាល់ពិបាកនឹងស្វែងយល់ពិបាកនៅក្នុងការធ្វើការសម្រេចចិត្តឬមួយក៏កន្លែងមួយចំនួនដែលគេដតីផ្សេងផ្សេងទៀតគេធ្វើចឹងគេធ្វើកិច្ចការនឹងគេប្រព្រឹត្តអំពើនឹងគ្រប់គ្រប់គ្នាដូចគេដូចឯងប៉ុន្តែព្រះអង្គអាចបំភ្លឺឲ្យយើងយល់ថាកន្លែងនឹងជាកន្លែងងឹតព្រះអង្គនឹងបំភ្លឺឲ្យភ្លឺនៅកន្លែងនឹងបានដើម្បីជួយយើងឲ្យចេះធ្វើការសម្រេចចិត្តដើម្បីឲ្យយើងអាចដើរដោយពឹងផ្អែកលើព្រះបន្ទូលរបស់ព្រះជាម្ចាស់
ได้เชื่อประพบในชีวิตได้ชีวิตนี่คือเชื่อปลื้มพออังก็ประหารตีเอายืนได้สอบตามการฉลองบัญชังได้มาปีพออังปีพรุ่งเปรียบบรรทุบพออังได้เชื่อประพบในชีวิตอาจเพื่อเอายืนสอบบำเพ็ญบานสมสับน้องแปลงปีบันใจนะเปรียบบรรทุบพออังก็โดยฉลองได้โดยยังไงโดยตักเพลียงให้นักตักซ้ำได้แถลมาลืมปีเลิมเมฆมาให้สอบสอบเลือกผ่านใดព្រះបន្ទូលរបស់ព្រះអង្គក៏ប្រហារតីឲ្យយើងបានស្រូបយកជីជាតិដែលព្រះអង្គបានបំពេញដើម្បីឲ្យអ្វីដែលព្រះអង្គក៏ប្រហារតីធ្វើផុសឡើងនៅក្នុងជីវិតរបស់យើងផ្ទាល់ប៉ុន្តែក្នុងខទី5បានចែងថាចេះពន្លឺក្នុងសេចក្តីងងឹតតែសេចក្តីងងឹតពុំអាចទទួលពន្លឺបានឡើយសេចក្តីងងឹតអត់ចង់ទទួលពន្លឺសំដៅទៅលើសេចក្តីងងឹតខាងឯវិញ្ញាណរបស់យើងផ្ទាល់នៅក្នុងអេសាយបានប្រាប់ថាចេះមនុស្សអាក្រក់ត្រូវកែប្រែចិត្តគំនិតមនុស្សពាលត្រូវផ្លាស់ប្រែគំនិតអាក្រក់របស់ខ្លួនចេញហើយវិលមករកព្រះជាម្ចាស់លោកអ្នកបងប្អូនដឹងថាទៅពេលដែលមានពលឺភ្លឺឡើងមានអីកាត់ឡើងទេបន្ទប់នេះប្រសិនបើយើងបិទភ្លើងទាំងអស់លោកអ្នកបងប្អូននឹងមិនដឹងថាមានស្អីខ្លះនៅលើឆាកលោកអ្នកបងប្អូនមួយចំនួនសំបីតែយើងដើរតាមស្រួលយើងអាចដើរបុកចដាយើងអាចដើរបុកកៅអីប៉ុន្តែបើសិនបើយើងបើកពលឺឡើងពលឺនឹងបំភ្លឺស្អីក៏ដោយដែលយើងមើលយើងឃើញទាំងអស់យើងឃើញទាំងកន្លែងដែលស្អាតយើងឃើញទាំងកន្លែងញេញ៉ៃយើងឃើញទាំងកន្លែងក្រិចពេលខ្លះនៅក្នុងជីវិតរបស់យើងមានកន្លែងមួយចំនួនយើងអត់ចង់បើកពលឺទេព្រោះយើងបើកបលឺទៅយើងឃើញអាកន្លែងញេញ៉ៃនៅក្នុងជីវិតរបស់យើងពេលយើងចាប់ដើមអានព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះអង្គចាប់ដើមឆ្លោះប្រចាំងមកកាន់យើងចាប់ដើមបំភ្លឺមកកាន់ដួងចិត្តរបស់យើងចាប់ដើមបំភ្លឺមកក្នុងជីវិតរបស់យើងដែលភ្នែកធម្មជាតិយើងអត់ចាប់ដើមមើលឃើញប៉ុន្តែយើងដឹងមកថាកន្លែងហ្នឹងញេញ៉ៃកន្លែងហ្នឹងគឺខិចប៉ុន្តែព្រះបន្ទូលរបស់ព្រះអង្គដែលបំភ្លឺនៅក្នុងជីវិតរបស់យើងមិនមែនដើម្បីដាក់បន្ទុកមកក្នុងជីវិតរបស់យើងប៉ុន្តែដើម្បីឲ្យយើងមានសេរីភាពពីកន្លែងដែលញេញ៉ៃដើម្បីឲ្យយើងដឹងថាស្អីគេដែលយើងត្រូវធ្វើផ្លូវណាដែលយើងត្រូវទៅព្រះបន្ទូលរបស់ព្រះអង្គនឹងប្រាប់យើងថាផ្លូវនឹងដើរតិចតិចធ្លាក់ជ្រុះហើយព្រះបន្ទូលព្រះអង្គប្រាប់យើងថាតិចតិចដើរទៅកន្លែងនឹងបុកហើយបុកជាងហើយយើងអាចដឹងមុនហើយយើងអាចធ្វើការសម្រេចចិត្តបានព្រះបន្ទូលរបស់ព្រះអង្គនឹងបំភ្លឺមកដល់អស់អ្នកដែលវិលមករកព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់ប្រភពនៃជីវិត Zoe ទៅដល់គ្រាប់ពូជដែលស្រូបយកសំណើមដែលចេញពីទឹកព្រះបន្ទូលរបស់ព្រះអង្គនឹងបំភ្លឺផ្លូវរបស់យើងពីមួយជំហានទៅមួយជំហានលោកយ៉ូហានគាត់បានសេថែមទៀតនៅក្នុងជំពូកទី8ខ12ដល់ខ14គាត់សេថាចេះព្រះសុគ្រីស្ទព្រះអង្គជាអ្នកដែលមានព្រះបន្ទូលគាត់ថ្លែងពីអ្វីដែលព្រះអង្គបានថ្លែងតែប៉ុណ្្នឹងឯងព្រះយេស៊ូវបានមានព្រះបន្ទូលតបទៅបណ្ដាជនសាជាថ្មីថាខ្ញុំជាពន្លឺបំភ្លឺពិភពលោកអ្នកណាមកតាមខ្ញុំអ្នកនោះនឹងមិនដើរនៅក្នុងសេចក្តីងងឹតឡើយគឺគេមានពន្លឺនាំគេទៅកាន់ជីវិតគេមានពន្លឺនាំគេទៅកាន់ជីវិតគេមានពន្លឺនាំគេមិនមែនគ្រាន់ពន្លឺដែលបំភ្លឺភ្នែកប៉ុន្តែបំភ្លឺដួងចិត្តបំភ្លឺជីវិតខាងឯវិញ្ញាណរបស់យើងឆ្ពោះទៅកាន់ Zoe ដែល Zoe ដែលជីវិតដែលជាប្រភពដែលអាចធ្វើឲ្យជីវិតរបស់យើងបង្កើតដំណាំដាំដុះបង្កើតផលផ្លែបង្កើតភោគផលហើយខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីឲ្យជីវិតរបស់យើងបង្កើតភោគផលទាំងអស់នោះព្រះអង្គបំពេញឲ្យយើងមានអំណោយទានព្រះអង្គប្រទានឲ្យយើងមានសមត្ថភាពផ្សេងផ្សេងមិនមែនដើម្បីឲ្យយើងបានដើរអួតក្តែងក្អាងមិនមែនដើម្បីឲ្យយើងដើរអួតគេឯងប៉ុន្តែខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីឲ្យយើងអួតពីព្រះអង្គសូមស្ដាប់ពួកខាងគណៈផារីស៊ីបានទូលទៅព្រះអង្គថាលោកធ្វើជាបន្ទាល់ឲ្យខ្លួនលោកផ្ទាល់សក្តិភាពរបស់លោកមិនពិតទេគេគិតថាព្រះអង្គជាអ្នកដែលអួតនៅពេលដែលគេឮនិយាយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គជាពន្លឺបំភ្លឺមនុស្សលោកហើយអ្នកណាបើដើរតាមព្រះអង្គ
គេនឹងមិនដើរក្នុងផ្លូវងងឹតទេទុយទៅវិញគេដើរទៅរកជីវិតទៀតនៅពេលដែលព្រះអង្គមានព្រះបន្ទូលពួកគណៈផារស៊ីយល់យ៉ាងច្បាស់អំពីអត្តន័យដែលព្រះអង្គកំពុងតែមានព្រះបន្ទូលដូចជាអត្តន័យដែលខ្ញុំទំប្រហាញលោកអ្នកបងប្អូនមិញមិញហ្នឹងអញ្ចឹងបានជាពេលដែលគេឮព្រះបន្ទូលព្រះអង្គហើយគេខឹងហើយគេតបទៅកាន់ព្រះអង្គវិញថាលោកអត់មានសក្តិភាពលោកអត់មានស័ក្តិសិទ្ធិលោកអត់មានបន្ទាល់មកបញ្ជាក់នៅអ្វីដែលលោកកំពុងនិយាយមិញទេព្រះអង្គឆ្លើយតបទៅគេវិញថាចេះទោះបីជាខ្ញុំធ្វើជាបន្ទាល់ឲ្យខ្លួនខ្ញុំផ្ទាល់ក៏ដោយក៏សក្តិភាពរបស់ខ្ញុំនៅតែពិតដែរត្បិតខ្ញុំដឹងថាខ្ញុំមកពីណាហើយទៅណាផងរីឯអ្នករាល់គ្នាវិញអ្នករាល់គ្នាពុំដឹងថាខ្ញុំមកពីណាហើយទៅណាឡើយព្រះអង្គចង់បញ្ជាក់ថាចេះព្រះអង្គយល់យ៉ាងច្បាស់ថាព្រះអង្គជាអ្នកណាហើយព្រះអង្គអត់មានព្រះបន្ទូលកុហកទេប៉ុន្តែមនុស្សអត់អាចទទួលយកព្រះបន្ទូលព្រះអង្គដែលព្រះអង្គថ្លែងពីសេចក្តីពិតបានអញ្ចឹងបានជានៅក្នុងយ៉ូហានបាននិយាយថាពួកគេអត់អាចទទួលយកពន្លឺគេអត់អាចទទួលយកពន្លឺនៅក្នុងភាពងងឹតគេអត់ចង់ទទួលពីព្រោះមានអ្វីមួយយ៉ាងដែលពន្លឺចាប់ដើមជះមកក្នុងជីវិតគេហើយគេត្រូវដោះស្រាយប៉ុន្តែព្រះអង្គមានព្រះបន្ទូលថានឹងមិនមែនជាបញ្ហាខ្ញុំនឹងជាបញ្ហាអ្នកពីព្រោះខ្ញុំដឹងថាខ្ញុំជាអ្នកណាហើយខ្ញុំទៅណាហើយខ្ញុំមកដើម្បីធ្វើអីព្រះអង្គជ្រាបយ៉ាងច្បាស់ហើយសក្តិភាពព្រះអង្គនៅតែពិតដដែលម៉ាថាយជំពូក5ខ14ដល់ខទី16ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញទេពេលដែលព្រះអង្គឆ្លើយតបជាមួយនឹងគណៈផារស៊ីថាព្រះអង្គធ្វើជាសក្តិភាពខ្លួនឯងប៉ុន្តែក្រោយមកទៀតព្រះអង្គមានព្រះបន្ទូលមួយទៀតអ្នករាល់គ្នាជាពន្លឺសម្រាប់បំភ្លឺមនុស្សលោកមុននេះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គជាពន្លឺបំភ្លឺមនុស្សលោកហើយលោកអ្នកបងប្អូនត្រូវស្ដាប់ត្រូវយល់ថាពន្លឺនេះពន្លឺអីគេពន្លឺនេះជារស្មីរបស់ព្រះអង្គជារស្មីរបស់ព្រះអង្គជាពន្លឺរបស់ព្រះអង្គដែលពន្លឺនេះអាចបំភ្លឺទៅកាន់កន្លែងដែលភ្នែកអត់អាចមើលឃើញពន្លឺដែលបំភ្លឺចូលដល់ហើយវិញ្ញាណពន្លឺដែលបំភ្លឺចូលដល់ឆន្ទៈដល់ព្រលឹងរបស់យើងផ្ទាល់ហើយព្រះអង្គមានព្រះបន្ទូលថាអ្នករាល់គ្នាជាពន្លឺបំភ្លឺភពលោកដែរខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាមើលឃើញពីការផ្លាស់ប្រែមួយកន្លែងនេះដែលព្រះអង្គមានព្រះបន្ទូលថាគណៈផារស៊ីធ្លាប់ចោទព្រះអង្គថាលោកធ្វើសក្តិភាពខ្លួនឯងនឹងលោកធ្វើសក្តិភាពលោកអត់ពិតទេព្រោះលោកធ្វើបន្ទាល់ខ្លួនឯងនឹងឥឡូវព្រះអង្គមានព្រះបន្ទូលឲ្យសិស្សរបស់ព្រះអង្គធ្វើជាបន្ទាល់របស់ព្រះអង្គវិញព្រះអង្គបំផ្លាប់បំប្រែការពីព្រះអង្គធ្វើខ្លួនឯងព្រះអង្គពិតជាបានធ្វើខ្លួនឯងប៉ុន្តែព្រះអង្គក៏គាត់បានទៅឲ្យលោកអ្នកបងប្អូនអស់គ្នាហើយនឹងខ្ញុំធ្វើជាបន្ទាល់របស់ព្រះអង្គដើម្បីបញ្ជាក់ពីសក្តិភាពនៃព្រះបន្ទូលរបស់ព្រះអង្គដែលព្រះអង្គឆ្លើយតបទៅកាន់គណៈផារ៉ាស៊ីហើយសូមចាំនៅព្រះគម្ពីរបានចែងថាចេះព្រះបន្ទូលរបស់ព្រះអង្គនឹងសម្រេចផែនការទាំងអស់អាមែនបព្វអង្គជាអ្នកដែលមានព្រះបន្ទូលថាអ្នករាល់គ្នាជាពន្លឺមានន័យថាលោកអ្នកបងប្អូនហើយនឹងខ្ញុំមានរស្មីរបស់ព្រះអង្គដែលអាចបំភ្លឺដល់មនុស្សលោកដល់ពិភពលោកដល់ពិភពដែលនៅជុំវិញលោកអ្នកបងប្អូនហើយនឹងខ្ញុំដល់ពិភពមនុស្សដែលនៅជុំវិញជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំលោកអ្នកបងប្អូនហើយនឹងខ្ញុំមានកម្មពន្លឺរបស់ព្រះអង្គមានរស្មីរបស់ព្រះអង្គផ្ទាល់នៅក្នុងលោកអ្នកបងប្អូនសូមស្ដាប់តទៅទៀតគេមិនអាចលាក់កំបាំងក្រុងណាដែលសង់នៅលើកំពូលភ្នំឡើយគេមិនដែលអុចចង្គៀងហើយយកធុងគ្របពីលើនោះទេគឺគេតែងតែយកចង្គៀងទៅដាក់នៅលើជើងចង្គៀងវិញរីឯចង្គៀងនោះសូមទោសហើយចង្គៀងនោះបំភ្លឺអស់អ្នកដែលនៅក្នុងផ្ទះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូច្នោះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកដំកើងសេរីរុងរឿងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានព្រហ្មសុខព្រះអង្គថាអ្នករាល់គ្នានឹងបំភ្លឺមនុស្សលោកហើយគេអត់អាចកំបាំងក្រុងណាមួយដែលសង់នៅលើកំពូលភ្នំដែរលោកអ្នកបងប្អូននឹងហេតុអីបានគេអត់អាចបាំងក្រុងណាមួយឬក៏បិទបាំងក្រុងណាមួយដែលសង់លើកំពូលភ្នំនេះទីមួយកំពូលភ្នំខ្ពស់ទីខ្ពស់ទី2កន្លែងណាមានក្រុងកន្លែងនឹងមានពលឺកន្លែងណាមានក្រុងកន្លែងនឹងមានពលឺ
สมไปแต่สอบไงเกออาวิเพียเศรษฐกิจในประเทศมวยจำนวนตามระยะพกายระนอบได้ได้ประจังมาเลือกแผ่นใดแต่เกออัดประจังไปทั้งไงเต้เกอทอดไปหยุบให้เกออาซ้อนอมัดบานท้าประเทศมวยนั่งหรือกรองมวยนั่งมีเศรษฐกิจใหม่ให้ได้ปลื้อบ่เวียปลื้อบ่เวียบัญเจปิจาราจอปลื้อบ่เวียบัญเจอัมพีเพียบรัวระเบิดบ่เวียปลื้อบ่เวียชะลอบัญจังอัมพีเพียบริจมรานในเพียบดำนาคาในติกรองนู่ไอขอนแต่เมื่อเพลิงไปยกเกดังท้าดำบอนนาประเทศนามีเศรษฐกิจยังไม่ลูกแนบบอมปูนอักเนียให้นักขยมยังมีประสมัยปลื้อบ่เปรียชิมจ้าได้ปิภพโลกเท่ากาได้มนุษย์นจมวิญลูกแนบบอมปูนเท่ากาน้องแปลงพิบันใจนะเจ้เกมได้จะเกียงหายให้ครบดิขยมอ่านยัยพิซซ่าสามัญเจ้าฟิงลูกแนบบองโอนสร้างซองแต่ดอกสระสะอาดบอลลูกแนบบองโอนลูกแนบบองโอนมวยจุนนนท์ตะลุกูขยมตอนมันสร้างซองหลายดิอย่างเขานั่นลูกแนบบองโอนจูบประตูอย่างสระสะอาดบอลลูกแนบบองโอนจูบแต่อย่างสระสะอาดบอลลูกแนบบองโอนลูกแนบบองโอนมวยจุนนนท์สร้างซองตีลมเนื้อดอกสระสะอาดบอลลูกแนบบองโอนไปเดี๋ยวยังสร้างซองหายยังดำปูแนบคลาสส่งไปแต่จานปูนั่งไงก็เรื่อได้เรื่อยอาโมดนี่อาโมดนู่อาจจะเต่าเมียนเพลิงซอจะเต่าเพลิงกับหอมจะเต่าเพลิงปีปอเนี่ยครับจะเต่าเพลิงปลาปอติดเปย์พิวตาเตะหอมเมียนเทอร์ไอเด้งกุยปากบัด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 ตั้งอวดท้าเตะยมเมียนเพลิงปอจราอันว่าลูกเนี่ยบางคนประมาณเนี่ยได้บ้านปูทำไมมาให้กุยจัดบัดปากจังดังฐานเมียนมันปอจำไล่อดประสันบรรลุเนี่ยบองโอนเถาบานกินจึงต่อกันแต่มวยสะอาดเกลียบจอมสะอาดเมียนเครื่องสังหารมละอ้อหนูขนองจะกรานใบเมียนชนางเมียนจานอากิสนีละอ้อละอ้อแต่ไปยังโจต้องจัดแต่อดบักเพลิงเอาไว้ให้ยังครบเนี่ยดาริวจะแขนใบหน่อยนะต่อมายังดาวจอลังนะให้จอสล้องเกนหน่อยนะลูกได้บองโอนก็ถ้าจำไล่จ้ะเกมได้ซองเตะให้ดั่มปูให้บาดจุดดั่มเมียนกองตะให้อดจุดกองตะดิตะเกตเตะสะอาดให้เกดั่มปูให้เกดกองตะเกเต้าแต่จุดกองตะบ้านวิเมียนปนลือปองเมียนแปรมันตูตาลูกเนี่ยบองโอนให้หนึ่งขย่มเมียนปนลือเมียนแร่สมัยบอแปรจีมจ้าได้มนุโลกเต้ากาลูกเนี่ยบองโอนสู้ตาลูกหูชมจัดกลายนายโยจะอากงตะปลื้อเปรียจีมจ่าได้เอาช่องนั่งช่องต่อจดนกไรน่าบาโมโต้ช่องเคยกงตะบาลานช่องเคยกงตะบาเตะช่องเคยกงตะจะกงตะช่องนกไรน่าลูกเนี่ยบางคนไอ้ซัวเคลียตัวไปยมบาลนี่จะกงตะเนี่ยนกแต่น่าเขยมีนจมลาเอ้ยห้ามจดแค่นี้เราดีบ่าห้ามจดบ่ากงตะอัดนกไรจดยังนะบ่าอันนี้กองตะเราจะประหารกองตะกองตะทางตาเจ้เกย์หนึ่งเคยอำเภอละอ้อได้เนรรอกนี่ประพฤติให้เลือกดำกลางเสรีรองเรืองระบอบแปรใบดาบบอกเนรรอกนี่ได้กงนสถานบรมศักดิ์สมปรับนี่ตะเวนบอกท่านนั่งเจ้ากองตะนั่งเจ้ากองตะกูนอเป้ได้เกย์เคยยืนประพฤตินอเป้ได้เกย์เคยยืนยี่บังฮานปีและคณะได้ทวายเสรีละอ้อตลอดประชีมจ้าภาษาดำสไลล์อ้อมีน5อัตนัยខ្ញុំចាំអត់តន់អស់ហើយប៉ុន្តែពាក្យមួយនៅក្នុងចំណោមហ្នឹងលោកអ្នកបងប្អូនដែលលើពាក្យខ្មែរយើងហៅថាស្រីសួស្តីហ៎សេរីសួស្តីហ៎ដែលស្រីសួស្តីយើងហៅកាត់មួយម៉ាត់យើងហៅថាស្រីស្រីពាក្យថាស្រីមានន័យថាសេរីសួស្តីមកពាក្យសេរីជាពាក្យអត្តន័យល្អបាទប៉ុន្តែនៅពេលយើងនិយាយថាខ្ញុំមានសេរីបើយើងដូរពាក្យថាខ្ញុំមានស្អីនោះអង្គអត្តន័យផ្សេងយើងសម័យនេះទេអ្នកដូរអត្តន័យនោះប៉ុន្តែពាក្យខ្មែរចំហ្មងអត្តន័យវាល្អមែនទែនសេរីសួស្តីឬក៏សេរីមង្គលភាពចម្រុងចម្រើនបងមានព្រះបន្ទូលថានៅពេលដែលយើងប្រព្រឹត្តរបៀបដែលយើងប្រព្រឹត្តរបៀបដែលយើងឆ្លើយតបអិរិយាបថដែលយើងមានចំពោះគ្នាទៅវិញទៅមកយើងថ្វាយសេរីល្អទៅដល់ព្រះជាម្ចាស់ហើយពិភពលោកគេត្រូវការឃើញកន្លែងហ្នឹង
ิภพโลกគេត្រូវការគំរូកន្លែងហ្នឹងពិភពមនុស្សដែលនៅជុំវិញជីវិតរបស់យើងគេចង់ឃើញកន្លែងហ្នឹងហើយព្រះអង្គមានប្រាំទូលថាត្រូវតែបើកកងតាក់កន្លែងហ្នឹងគុំបិទឲ្យសោះពីព្រោះពន្លឺរបស់អ្នករាល់គ្នានឹងបំភ្លឺកាំរស្មីរបស់ព្រះអង្គរស្មីនៃសិរីល្អរបស់ព្រះអង្គនឹងបំភ្លឺតាមរយៈទង្វើទាំងអស់ហ្នឹងឯងទង្វើទាំងអស់នេះដែលយើងប្រព្រឹត្តដើម្បីថ្វាយសិរីល្អទៅដល់ព្រះជាម្ចាស់មិនមែនសម្រាប់យើងព្រះអង្គមិនបានប្រទានពរដល់យើងព្រះអង្គមិនមែនគ្រាន់តែជួយយើងដើម្បីយើងទេមិនមែនព្រះអង្គស្រឡាញ់យើងហើយដើម្បីយើងប៉ុន្តែលើសពីគ្រាន់តែព្រះអង្គជួយយើងដើម្បីយើងព្រះអង្គក៏បានទៅឲ្យយើងខ្លាយទៅជាអ្នកណាំនៅរស្មីរបស់ព្រះអង្គពន្លឺដ៏ត្រចះត្រចង់របស់ព្រះអង្គសិរីសួស្តីរបស់ព្រះអង្គសុភមង្គលរបស់ព្រះអង្គផ្ដល់ចេញពីយើងឲ្យទៅដល់អ្នកដែលនៅជុំវិញជីវិតរបស់យើងហើយព្រះអង្គមានប្រាំទូថាគេនឹងឃើញនៅពេលដែលគេឃើញលោកអ្នកបងប្អូននឹងដឹងថានឹងជាអីហ្នឹងគឺជាចម្លើយដែលពួកគណៈផារ៉ាស៊ីចោតបងថាអ្នកណាជាបន្ទាល់របស់លោកគេអាចមើលមកកាន់ជីវិតរបស់យើងគេដឹងថាអ្នកនេះជាបន្ទាល់របស់ព្រះយេស៊ូវគ្រីស្ទអ្នកនេះជាបន្ទាល់របស់ព្រះជាម្ចាស់ដូច្នេះរបៀបដែលលោកអ្នកបងប្អូនឆ្លើយតបរបៀបដែលលោកអ្នកបងប្អូនប្រព្រឹត្តពាក្យដែលលោកអ្នកបងប្អូនត្រូវនិយាយអ្វីដែលលោកអ្នកបងប្អូនចង់ post នៅលើ Facebook នៅលើ Instagram នៅលើស្អីក៏ដោយផ្សេងទៀតឥឡូវមានច្រើនខ្ញុំគាត់តាមអត់តាន់ដែរសូមប្រយ័ត្នសូមប្រាប់គ្នាទៅវិញបងថាប្រយ័ត្នពីព្រោះអ្វីក៏ដោយដែលយើងនិយាយអ្វីក៏ដោយដែលយើង post ចុះបើគេមានបកគលម្នាក់គេចាប់ដើមនិយាយទៅនិយាយពីយើងហើយខុសពីយើងនិយាយពីជំនឿរបស់យើងតែខុសពីជំនឿរបស់យើងតើយើងត្រូវប្រតិកម្មដោយពីម៉េចសូមប្រយ័ត្នសូមប្រយ័ត្នសូមលោកអ្នកបងប្អូនឆ្លើយតបអ្វីក៏ដោយប្រព្រឹត្តអីក៏ដោយត្រូវយល់ថាព្រះអង្គក៏ផាទៅឲ្យយើងធ្វើជាបន្ទាល់របស់ព្រះអង្គនៅក្នុងការឆ្លើយតបរាល់គ្រប់សកម្មភាពទាំងអស់អាមែនខ្ញុំសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងខ្ញុំនឹងអានអត្ថបទព្រះគម្ពីរនៅក្នុងអេសាយម្ដងទៀតខ្ញុំអានតាមខទី10និងខទី11ទឹកភ្លៀងនិងទឹកសន្សើមធ្លាក់មកលើពីលើមេឃមកស្រោចស្រពផែនដីទឹកទាំងនោះមិនវិលត្រឡប់ទៅវិញឡើយដរាបណាទាល់តែបានធ្វើឲ្យដំណាំដុះឡើងបង្កើតភោគផលផ្ដល់ពូជសម្រាប់អ្នកសាប្រុសនិងផ្ដល់អាហារឲ្យអ្នកឲ្យគេបរិភោគរីឯពាក្យរបស់យើងក៏ដូច្នោះដែរគឺពាក្យដែលចេញពីមាត់របស់យើងនឹងមិនវិលត្រឡប់មកយើងវិញឡើយដរាបណាទាល់តែបានសម្រេចតាមបំណងរបស់យើងជាមុនសិនគឺបំពេញកិច្ចការដែលយើងបានចាត់ឲ្យទៅធ្វើរួចរាល់សព្វគ្រប់ខ្ញុំដឹងថាលោកអ្នកបងប្អូនមួយចំនួនខ្ញុំផ្ទាល់ដូចគ្នានៅក្នុងជីវិតរបស់យើងពេលខ្លះយើងជួបឧបសគ្គពេលខ្លះយើងជួបការរាំងស្ទះពេលខ្លះទៀតយើងជួបវិបត្តិផ្សេងផ្សេងតែពេលយើងជួបវិបត្តិទាំងអស់នោះពេលយើងជួបឧបសគ្គទាំងអស់នោះឬពេលខ្លះទៀតយើងមានគំនិតអាក្រក់នៅព្រះពីបានចែកថាត្រូវកែប្រែចិត្តគំនិតត្រូវវិលមករកព្រះអង្គព្រះអង្គនឹងអត់ទោសឲ្យព្រះអង្គមានប្រហារតីទូលំទូលាយព្រះអង្គជាពលឺដែលជាជីវិតពលឺដែលនាំទៅរកជីវិតព្រះអង្គក៏ប្រហារតីឲ្យយើងទាំងអស់គ្នាមានពលឺរបស់ព្រះអង្គមានរស្មីរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងផ្ទាល់នៅថ្ងៃនេះនៅពេលដែលខ្ញុំអានព្រះបន្ទូលព្រះអង្គលោកអ្នកបងប្អូនមួយចំនួនប្រហែលជាមើលឃើញនៅក្នុងដួងចិត្តរបស់យើងថាតាមពិតលោកគ្រូខ្ញុំមានអ្វីបញ្ញាដែលខ្ញុំត្រូវដោះស្រាយខ្ញុំមានអ្វីបញ្ញានៅក្នុងជីវិតរបស់ខ្ញុំដែលព្រះបន្ទូលព្រះអង្គបានបំភ្លឺប៉ុន្តែខ្ញុំអត់មើលឃើញផ្លូវបន្ទាត់ថាខ្ញុំត្រូវឈានវាបិចនៅព្រះពីបានចែកថាព្រះបន្ទូលព្រះអង្គនឹងបំភ្លឺផ្លូវរបស់យើងអាមែននៅព្រះពីបានចែកថាព្រះបន្ទូលព្រះអង្គគឺជាប្រភពនៃសូវីជាប្រភពដែលជួយទ្រទ្រង់រូបកាយរបស់យើងរូបកាយរបស់យើងទ្រទ្រង់ដោយសារអាហារសម្លៀកបំពាក់ការរស់នៅផ្សេងផ្សេងបើយើងជួបឧបសគ្គជាមួយនឹងជីវភាពរបស់យើងដែលជីវភាពរបស់យើងពាក់ព័ន្ធមួយការទ្រទ្រង់ជីវិតរបស់យើងយើងអាចទូលសុំព្រះអង្គបានទេ
น้องแปรบรรทุบพระองค์ปรับทางพระองค์อาจควบโตรบานพระองค์อาจช่วยยังบานยังเท่าคลายส่งพระองค์มาช่วยมันกลัวคลายติดยังอาจส่งพระองค์บานไปลูกแนบพ่อพูดมุ่งจุดนั้นจิตวิญญาณไอ้วิญญาณบอกยมหากโดนชีอัดดอกดาหากโดนชีอัดริสระบงโปร่งลูกแนบพ่อพูดพระองค์ความประหารใจอ้อยชีวิตบอกยืมบานริสระบงโปร่งพระองค์ความประหารใจยังไฟใส่รอต่อพระองค์บางยังไอ้ไฟใส่รอต่อพระองค์เมียนในทางยังเมียนใส่รอต่อพระองค์บางยังอันเมียนยังไฟไหมพระองค์ก็ประหารใจยังไฟใส่รอใส่เสรีมงคลตลอดพระองค์พระองค์ก็ปาเตยลูกแนบบองโอนออกเนี่ยรู้นกน้องเสรีรองเรื่องรู้บอกพระองค์ตัวเสรีมงคลบอกพระองค์ตัวพระยังยังไปร้องท่านลูกคู่พระองค์ก็ประหารใจแต่สถานเพียงเพียงวิอัดจังนี่เจเป้ได้ยังตูสมพระองค์ต้องออกเนี่ยนี่เจเป้ได้ยังสมัยพระองค์บ่มพลื้อต้องออกเนี่ยนี่เจเป้ได้ยังเต้าไปบรมพระองค์ทั้งអស់គ្នាอาเมนจุ๊บสมลงแน่บ่าวๆจํานายเป็น30นาทีตะกะละนาทีตะละนาทีอาจตูสมพระองค์เราบ้านนี่เรียกเรียกคนขณะเป้ได้เพลงนกกระปงตะเลงจุ๊บจ้าลงแน่บ่าวๆจับดามอธิษฐานในเรานี่นี่ให้ต่อการพระองค์เรียกเรียกคนฮาเลลูยาฮาเลลูยาเวลาได้ตูบังคมพระองค์มาจะสมพระองค์มาบ่มลืมพระองค์จะให้ขอให้สมความมันบำเพ็ญรอดจากตัวฉันบอกโกนต่อคนนี้มันแน่มันแน่ได้น้องต้องมาตกนี่ได้กับพวกตัวสนาออนไลน์ของประชาไทยสมความมันบำเพ็ญโดยแปลประตูของพระองค์พระประชาและแม่ก็รอคนนี้มันดังพระประชาอย่างฉบับพระประชาโอ้ฮาเลลูยาไปได้ในตัวของคนพระประชาคนอธิษฐานพระประชาสำหรับบอกโกนบอกโกนพระประชาได้ต้องการประคบในชีวิตพระบาทของพระเจ้าฮาเลลูยาสมจำนายเป็นสังข์สกีมกะละเตตีเหล่านี้นี่ยังต้องการบอกเรียงเรียงครู
ให้ខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនិងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ